bong si khla hay nung si lai sai pram muoi na lo pra chieng ba san chi jeung jey tha lo pra keu vi mon khok ni te vi mien chmnoi doich khnia hay nung vi ko mien chmnoi khok khnia doich khnia ba san chi jeung kat oy khlei chol oy chreu keu muoi kreung keu prao samkhan te loe performance ai muoi kreung keu prao samkhan te loe phiep comfort ba comfort ning keu mien nei tha prao samkhan te loe phasukaphiep nei khong ka baak bo nyum som leuk yok pi si 300 mon jey mun si 300 keu vi bompeak chop mau chmuoi nung machine chmnoh 2.0 lit 4 silang thau bo chach hay phlet kamlang sep ba rohot dol 241 horsepower វាប្រើប្រព័ន្ធ7វា automatic ហើយកម្រិតនៅក្នុងការស៊ីសាំង100គីឡូបើសិនជាយើងប្រើប្រាស់នៅក្នុងក្រុងវាស៊ីប្រហែលជា10ទៅ11លីត្រហើយផ្លូវ highway វាស៊ីប្រហែលជា7ទៅ8លីត្រការបងពន់ផ្លូវមួយឆ្នាំគឺ150,000បាទហើយកម្រិតស្ទុះពី0ទៅ100គីឡូម៉ែត្រគឺប្រើពេល 5.9 វិនាទីអានេះគឺ C300ចំណែក ICLA35 គឺប្រោសំខាន់ទៅលើ performance ហើយវាប្រើម៉ាស៊ីនចំណុះ 2.0 លីត្រដូចគ្នា 4 ជ្រលងដូចគ្នាប៉ុន្តែវាប្រើជាប្រភេទ bi turbo បាទ turbo ដែរប៉ុន្តែ bi turbo អឺខ្ញុំបើកបង្កចក់បន្តិច bi turbo ហើយនឹង twin turbo នឹងគឺវាស្រដៀងគ្នាទេបាទគឺសំដៅទៅលើរថយន្តដែលប្រើ turbo ផ្លោះអញ្ចឹងវាផលិតកម្លាំងសេះបានខ្លាំងជាងបាទដែល CLA45 នេះគឺវាអាចផលិតកម្លាំងសេះបានរហូតដល់355 horsepower បាទអញ្ចឹងគឺវាមានកម្លាំងខ្លាំងជាងC200 ឆ្ងាយបាទហើយកម្រិតនៃការស៊ីសាំងក៏ដូចគ្នាបងពន់ផ្លូវក៏ដូចគ្នាឯចំណុចខុសគ្នាមួយទៀតហ្នឹងគឺការស្ទុះរបស់វាគឺ0ទៅ100គីឡូម៉ែត្រហ្នឹងគឺចំណាយពេលតែ 4.6 វិនាទីតែប៉ុណ្ណោះមកដល់ចំណុចហ្នឹងប្រហែលជាមានបងប្អូនខ្លះគាត់ឆ្ងល់ថាបងថូបូហ្នឹងអីគេបើយើងនិយាយពីថូបូវិញគឺជាគ្រឿងបង្គុំមួយយ៉ាងដែលមានរូបរាងដូចគុតខ្យល់អញ្ចឹងដែលគេបំពាក់ភ្ជាប់ជាមួយនឹងម៉ាស៊ីនរបស់យន្តដើម្បីបញ្ជូនខ្យល់ចូលទៅក្នុងម៉ាស៊ីនហ្នឹងឲ្យបានច្រើនជាងមុនអញ្ចឹងកាលណាម៉ាស៊ីនមានខ្យល់ចូលច្រើនជាងមុនវាប្រកាសជាខ្លាំងជាងមុនវាធ្វើឲ្យរថយន្តនឹងស្ទុះជាងមុនហើយវាកាត់បន្ថយកម្រិតនៅក្នុងការស៊ីសាំងដោយបងប្អូនឃើញស្រាប់ហើយបាទមករយៈចុងក្រោយនេះបាទឡានជញ្ជថ្មីថ្មីគឺម៉ាស៊ីនទូចទូចតែបាទមាន 1.0 1.5 1.8 2.0 ប៉ុន្តែរថយន្តទាំងអស់នោះគឺបំពាក់ថូបូសឹងតែគ្រប់រថយន្តបាទ10រថយន្តនេះមាន9រថយន្តហើយបាទដែលបំពាក់ថូបូមកជាមួយបាទនេះគឺជាមូលហេតុបាទអញ្ចឹងយើងងាកត្រឡប់មកវិញបាទសម្រាប់រថយន្ត2ប្រភេទហ្នឹងខ្ញុំសូមបកទៅក្រោយបន្តិចបាទបើសិនជាបងប្អូនចង់បានរថយន្តដែលស្រួលជិះ comfort មាន option ច្រើន speaker លឺព្រោះគឺបងប្អូនប្រើ C300 ទៅប៉ុន្តែគ្រាន់តែថា C300 ហ្នឹងរូបរាងវារៀងសភាពជាង CLA45 បន្តិចឬក៏ CLA250 បងប្អូនកុំច្រឡំ CLA ហ្នឹងវាមាន CLA250 មាន CLA18ក៏ដូចជាមាន CLA45 ហើយតកល CLA ទាំងអស់ CLA45 គឺមានតម្លៃថ្លៃជាងគេហើយនឹងមានកម្លាំងម៉ាស៊ីនខ្លាំងជាងគេបាទអានេះខ្ញុំនិយាយទៅពីតកល CLA ប៉ុន្តែCLA 45ហ្នឹងវាស្ទុះមែនវាខ្លាំងមែនប៉ុន្តែបើយើងនិយាយពី comfort វិញគឺអត់ដល់ C300 ទេបាទនៅពេលដែលខ្ញុំបានបើកបោឡានហ្នឹងច្រើនដែរនៅពេលដែលយើងបើកទៅយើងមានអារម្មណ៍ថារៀងរលាក់បាទដូចខ្ញុំជិះ Ford Mustang ដូចជិះ Camaro អញ្ចឹងនិយាយរួមទៅគឺដូចឡាន Sport អញ្ចឹងបងប្អូនដែលធ្លាប់ប្រើប្រាស់ឡាន Sport ប្រកបជាយល់អារម្មណ៍ជិះឡាន Sport គឺវាលឿនវាស្ទុះចតបានចតបានប៉ុន្តែយើងនៅពេលដែលយើងប្រើទៅគឺយើង feel the road ហ្មងបងប្អូនបាទផ្លូវកលាក់នេះក៏យើងដឹងដែរបាទគឺវាអត់ comfort ទេអញ្ចឹងសម្រាប់ video មួយនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទបើសិនជាបងប្អូនមានចំណាប់ផ្សេងផ្សេងតទៅជាមួយរថយន្តបងប្អូនសូមសរសេរ comment នៅខាងក្រោមបាទបើសិនជាខ្ញុំមានពេលខ្ញុំនឹងជាយើងធ្វើ video ឆ្លើយតបជាមួយនឹងបងប្អូនឯបានច្រើនតាមអ្វីដែលខ្ញុំអាចធ្វើទៅបានហើយក៏អធិស្ឋានដែរបាទមករយៈធំនេះគឺដោយសាររវល់ច្រើនពេកបាទរវល់ច្រើនពេកអត់សូវបានធ្វើ video ទេបាទអរគុណច្រើនបងប្អូនអ្នកគ្នាបាទបាយបាយ